ឬគាត់ដូចជាកីឡាករបើខ្ញុំប្រៀបធៀបដូចកីឡាករបើគាត់ខ្ញុំគិតថាគាត់ដូចជាកីឡាករសម្រាប់សោះសូហាណាគឺជាកីឡាករបាល់ទាត់មួយរូបដែលមានការប្រឹងប្រែងខ្លាំងមិនធ្វើឲ្យគ្រូបង្វឹកបារម្ភឡើយទាំងការហ្វឹកហាត់និងពេលប្រកួតនេះជាការបញ្ជាក់ពីលោកមាសចាណាគ្រូបង្គោលនៃ Gavel គ្រូបង្វឹកដដែលបានប្រដូចសូហាណាទៅនឹងខ្សែបំរើ Luka Modric របស់ Real Madrid ដែលជាប្រភេទកីឡាករមិនចេះបង្ហាញច្រើនតែផ្ដោតទៅលើការងាររបស់ខ្លួនមានហាណាក្នុងក្រុមប្រៀបដូចមានកីឡាករបរទេសម្នាក់អញ្ចឹងដែរលោកថាកីឡាករល្អបែបនេះគួរតែមានការលើកតម្កើងច្រើនបាទអង្គបាទតើតនឹងហាណាបងហាណាគឺជាកីឡាករម្នាក់ដែលយើងពិបាករកបងពិបាករកមែនទែនគឺទាំងវិន័យទាំងការហ្វឹកហាត់គឺគាត់បានថាឥតខ្ចោះបងយើងមិនដែលបារម្ភពីអំពីគាត់ក្នុងការហ្វឹកហាត់អនដែលមិនដែលបារម្ភពីគាត់អំពីការលេងគឺអត់ដែលបារម្ភទេបងហើយអ្វីដែលយើងដាក់ទៅគឺគាត់ឆាប់ចាប់បានណាតកតងកម្លាំងតកតងអ្វីអ្វីយើងអត់អាចយើងអត់ប្រួយបារម្ភទេគឺយើងចំពោះគាត់មួយអត់ព្រួយបារម្ភថ្ងៃខ្លះគាត់មានការរវល់សុំច្បាប់មួយថ្ងៃខ្ញុំថាបើចំពោះខ្ញុំវិញខ្ញុំថាមកឈប់មួយថ្ងៃឯងឈប់3ថ្ងៃក៏អត់អីដែរចំពោះគាត់គឺជាមនុស្សម្នាក់ដែលមិនចូលចិត្តបង្ហាញមិនចូលចិត្តឲ្យគេឃើញគាត់ក៏ប៉ុន្តែគាត់ចូលចិត្តធ្វើគាត់ទៅធ្វើមនុស្សគាត់ដូចជាកីឡាករបើខ្ញុំប្រៀបធៀបដូចកីឡាករមកគាត់ខ្ញុំគិតថាគាត់ទៅជាកីឡាករសម្រាប់ម្នាក់នៅរៀលម៉ាឌ្រីដចឹងមូវិកគឺគាត់ជាកីឡាករម្នាក់ស្ងាត់ហើយប្រឹងប្រែងដឹងតែពីលេងនិងតែពីហាត់ខ្ញុំគិតថាដោយខ្វះការប្រម៉ូទពីគាត់បើមានការប្រម៉ូទពីគាត់ខ្លាំងគឺគាត់ល្បីមិនចាញ់កីឡាករផ្សេងមុខមាត់គាត់ក៏គួរសមទៀតប៉ុន្តែគាត់ខ្វះការប្រម៉ូទអ្វីដែលម្យ៉ាងនេះគឺគាត់ខ្វះការនិយាយហ្មងគឺគាត់អៀនច្រើនតែបើធ្វើវិញគាត់ធ្វើលេងមកប្រកួតគឺគាត់ប្រើកម្លាំងគាត់ខ្លាំងមែនទែនហើយគាត់គឺជាកីឡាករម្នាក់ដែលវៃឆ្លាតក្នុងទីលានគាត់យល់ដឹងពីគ្រប់ស្ថានភាពទាំងអស់ខ្ញុំមានការភ្ញាក់ផ្អើលដែរគាត់4ប្រកួតយើងកន្លងមកនេះគាត់តែចូល3គ្រាប់ហើយគាត់ការប្រកួតមុនគាត់មិនសូវបានតែចូលតែរយៈពេលឆ្នាំនេះគាត់តែចូលហ្មងអញ្ចឹងគាត់និយាយរួមគឺជាកីឡាករម្នាក់ដែលចំពោះខ្ញុំគឺគិតថាមោទនភាពចំពោះកីឡាករអ៊ីស្លាមផ្សេងទៀតដែលគិតថាគាត់គឺជាកីឡាករគំរូម្នាក់ដែលធ្វើឲ្យកីឡាករផ្សេងយកទៅដាក់និងយកគំរូតាមគាត់មិនថាកីឡាករខ្មែរឬក៏កីឡាករអ៊ីស្លាមខ្មែរអ៊ីស្លាមទេគឺចំពោះខ្ញុំគឺបើសិនជាមានអ្នកណាម្នាក់ដែលជួយប្រម៉ូទគាត់ឲ្យខ្លាំងគឺគាត់ថាគាត់ល្បីខ្លាំងចំពោះខ្ញុំមានគាត់ម្នាក់ដូចជាខ្ញុំមានកីឡាករបរទេសម្នាក់អញ្ចឹងបានថាកម្រិតគាត់គឺស្មើនឹងកីឡាករបរទេសហើយចំពោះខ្ញុំអញ្ចឹងហើយបងគាត់គ្រូបរទេសណាមកជំនឿជាតិណាមកគឺគាត់ត្រូវតែជាកីឡាករដែលជាប់ជំនឿជាតិហើយភាគច្រើនគឺគាត់ជាកីឡាករដែល11នាក់រហូតដោយសារគាត់អាចបត់បែនទៅតាមស្ថានភាពនៃការលេងរបស់គ្រូមួយអ្វីដែលជាពិសេសនេះគឺវិន័យនិងការបង្ហាត់របស់គាត់នឹងគឺគាត់គ្រប់ខ្លាំងសោះសុវណ្ណាបានផ្ដើមការហ្វឹកហាត់បាល់ទាត់នៅក្រុមព្រៃប្រាកីឡាតាំងពីក្រុមថ្នាលដល់ក្រុមធំនិងរួមចំណែកឡើងទៅកាន់ក្របខ័ណ្ឌកម្ពូលកម្ពុជារដូវកាល2010ក្រោយធ្លាក់ពីក្របខ័ណ្ឌកម្ពូលនេះដំណាច់រដូវកាល2011គេត្រូវបានព្រមពេញក្រោនផ្ទេយករហូតដល់ឆ្នាំ2016ក៏ផ្លាស់ទៅ Nagawel ដល់បច្ចុប្បន្ននិយាយពីក្រុមជម្រើសជាតិវិញខ្សែបំរើរូបនេះបានជាប់ក្រុមធំដំបូងក្នុងឆ្នាំ2011វគ្គជម្រើស FIFA World Cup 2014ជុំទី1ហើយក៏បន្តចូលរួមព្រឹត្តិការណ៍ធំលក្ខណៈអន្តរជាតិជាច្រើនដូចជា SEA Games, Suzuki Cup និងការប្រកួតសំខាន់ៗមួយចំនួនទៀត